តាបលិពោតជាអ្វី673បលិពោតជាអ្វីចិត្តនឹកអាល័យអាវាសត្រងំសតិដឹងទាន់ទាញចិត្តមកទុំសម្លឹងអារម្មណ៍សមាធិកម្មដ្ឋានផ្កាយអភិធម្មផ្កាយមូលដូកតាបងនៅអេតអេនសសេផ្កាយអនិផ្កាយធម្មទានសុទ្ធសាធជំរាបសួរញាតិអ្នកអានសិក្សាបើចង់ឧបត្ថម្ភសទ្ធាជ្រះថ្លាអ៊ីម៉ែលជួបគ្នាកតាបងនៅអេត H E L S E A N D ផ្កាយអភិធម្មផ្កាយមកខទំព័រទី10ខែមីនាឆ្នាំ26 674បលិពោតជាអ្វីទី2អត្ថន័យខលខ្វាយដោយសារគុលបលិពោតត្រកូលគ្រួសារនាំចិត្តសាវាភាវនីមិនបានផ្កាយអភិធម្មផ្កាយមូលដូ675បលិពោតជាអ្វីចិត្តនឹកអាល័យត្រកូលគ្រួសារសតិដឹងទាន់ទាញចិត្តប្រាប់ថាអារម្មណ៍ភាវនាសមាធិកម្មដ្ឋានផ្កាយអភិធម្មផ្កាយមូលដូ